ប្រជាជនថៃដេកក្នុងមឈូសក្នុងនៃកាលជាថ្មីដើម្បីសំណាងល្អនៅក្នុងវិបត្តិជំងឺកូវីដ-19នៅក្នុងព្រះវិហារមួយនៅជ័យក្រុងបាងកកមានមនុស្សជាច្រើនចូលរួមធ្វើពិធីប្រចាំថ្ងៃដោយកាន់បាច់ផ្កាហើយដេកក្នុងមឈូស ហើយព្រះសង្ឃសូត្ររួចទៀងក្រណាត់សដែលបានគ្របលើខ្លួនមែនតែនទៅនៅក្នុងព្រះវិហារវត្តបាងណាណៃក្នុងរាជធានីបាងកកតេទៀងមនុស្សជាង100នាក់ក្នុងមួយថ្ងៃដែលមានជំនឿថាធ្វើពិធីនេះរួចសង្ឃថាអាចបង្កើនសំណាងល្អឬផ្ដល់ឲ្យពួកគេនូវការចាប់កំណើតថ្មីដោយឡែកប្រជាជនខ្លះ មានសម្ពាធនៃជីវិតអំឡុងពេលជំងឺរាតត្បាតកូវីដ-19បានយល់ថាការធ្វើពិធីសាសនាកាន់តែមានសារៈសំខាន់ជាងធម្មតាលោកណុតសារាងស៊ីហាត់ម្ចាស់តូបលោកអាហារអាយុ51ឆ្នាំបាននិយាយថាលោកទទួលស្គាល់ថាលោកមានភាពតានតឹងថ្ងៃនេះដោយសារតែខ្ញុំរោគប្រាក់ចំណូលបានតិចជាងមុនពីព្រោះកូវីដ-19ហើយលោកក៏ប្រកាសថាមនុស្សគ្រប់គ្នានៅទីនេះដែលធ្វើពិធីនេះ មានអារម្មណ៍ស្រដៀងគ្នាលោកបន្តថាអ្នកចូលរួមចំណាយប្រាក់ប្រហែល100 បាតឬស្មើនឹង3.30 ដុល្លារសម្រាប់ការទៀននិងក្រណាត់ដែលជាតយ្យទៀននៃពិធីលើពីនេះអ្នកចូលរួមធ្វើតាមការណែនាំរបស់ព្រះសង្ឃដោយដំបូងត្រូវដេកក្នុងមឈូសបែរក្បាលទៅទិសខាងលិចជាទិសដែលជាទូទៅសាកសពត្រូវបានបញ្ចុះមុនពេលប្តូរទិសទៅទិសខាងកើតជានិមិត្តរូបនៃការកើតជាថ្មីលោកណុតសារាងបាននិយាយថាលោកមានអារម្មណ៍ថាលោកបានកើតជាថ្មីត្រឡប់មកជីវិតម្ដងទៀត
ដែលធ្វើឲ្យអារម្មណ៍ប្រសើរឡើងគូបញ្ជាក់ថាវត្តជាច្រើនក្នុងប្រទេសថៃបានធ្វើពិធីស្រដៀងគ្នានេះហើយព្រះភិក្ខុប្រាផាត់វារណូកិតដែលជាព្រះសង្ឃធ្វើពិធីនេះមានសង្ឃដីកាថាពិធីនេះបានទទួលការរិះគន់តាមប្រព័ន្ធអ៊ីនធឺណិតព្រះសង្ឃមានអារម្មណ៍ថាពិធីនេះសំខាន់ណាស់ក្នុងការសិង្ចឹងគិតអំពីការស្លាប់ ផុតរលត់ពីផែនដីព្រះអង្គមានសង្ឃដីកាបន្តថាពិធីនេះរំលឹកមនុស្សថាថ្ងៃណាមួយយើងនឹងស្លាប់ដូច្នេះយើងត្រូវប្រយ័ត្នចំពោះរបៀបរស់នៅរបស់យើងហើយរស់នៅឲ្យមានន័យប្រកបដោយធម៌